រមណីយដ្ឋានជ្រោះព្រះនិមិត្តស្ថិតនៅតាមដងទន្លេមេគង្គភាគខាងលើនៃប្រទេសកម្ពុជាជាប់ព្រំដែនជាមួយប្រទេសឡាវក្នុងឃុំកំពង់ស្រឡៅ2ស្រុកឆែបខេត្តព្រះវិហាររមណីយដ្ឋានជាប់ព្រំដែនមួយនេះមានសម្រស់ធម្មជាតិល្អប្រណិតនិងល្បីល្បាញខ្លាំងខណៈដែលប្រជាពលរដ្ឋខ្មែរនិងភ្ញៀវទេសចរបរទេសទៅទស្សនាកម្សាន្តគយគន់មើលផ្ទាំងទស្សនីយភាពទឹកជ្រោះហូរធ្លាក់ចុះទៅភាគខាងក្រោមមិនដែលដាច់ឡើយមើលឃើញពីសក្តានុពលទេសចរដែលអាចជួយទ្រទ្រង់សេដ្ឋកិច្ចរបស់ខេត្តឲ្យមានភាពប្រសើរឡើងមន្ទីរទេសចរខេត្តបានរៀបចំផែនការអភិវឌ្ឍរមណីយដ្ឋានជ្រោះព្រះនិមិត្តឲ្យក្លាយជាតំបន់ទេសចរស្នូលរបស់ខេត្តនាពេលអនាគតលោកយូសុខាអនុប្រធានមន្ទីរទេសចរខេត្តព្រះវិហារបានផ្ដល់បទសម្ភាសន៍ដាច់ដោយឡែកមួយជាមួយអង្គភាពសារព័ត៌មាន SBM News ថាវប្បធម៌ធម្មជាតិក្នុងនោះរមណីយដ្ឋានវប្បធម៌ប្រវត្តិសាស្ត្រមានទី1ប្រាសាទព្រះវិហារទី2ប្រាសាទព្រះខ័នកំពង់ស្វាយនិងទី3ប្រាសាទកោះកេចំណែករមណីយដ្ឋានទេសចរធម្មជាតិមាន2ទីតាំងធំធំគឺទឹកធ្លាក់ព្រះនិមិត្តនិងរមណីយដ្ឋានភ្នំត្បែងដែលជារមណីយដ្ឋានមានសក្តានុពលដ៏ចម្បងរបស់ខេត្តព្រះវិហារថ្មីៗនេះខាងមន្ទីរទេសចរខេត្តបានរៀបចំផែនការអភិវឌ្ឍតំបន់រមណីយដ្ឋានកំពង់ស្រឡៅ2នឹងតំបន់ជ្រោះព្រះនិមិត្តឲ្យក្លាយទៅជាតំបន់ទេសចរស្នូលរបស់ខេត្តនៅក្នុងនោះតំបន់ទេសចរកំពង់ស្រឡៅ2មានសក្តានុពលសេដ្ឋកិច្ចល្អព្រោះខេត្តព្រះវិហាររបស់កម្ពុជានិងខេត្តចម្ប៉ាសាក់របស់ឡាវបានចងសម្ព័ន្ធមេត្រីភាពជាមួយគ្នាដោយរាល់2ឆ្នាំម្ដងភាគីទាំងពីរប្រារព្ធពិធីជួបជុំគ្នាក្នុងនាមជាដៃគូអភិវឌ្ឍខេត្តជាប់ព្រំដែនហើយអ្នកទេសចរខ្មែរនិងឡាវអាចឆ្លងទៅមុងកំសាន្តតាមរមណីយដ្ឋានក្នុងតំបន់ជាប់ព្រំដែនប្រទេសទាំងពីរសូមបញ្ជាក់ផងដែរថាទឹកជ្រោះព្រះនិមិត្តមានទីតាំងស្ថិតនៅជាប់ព្រំប្រទល់រវាងខេត្តពីរនៃព្រះរាជាណាចក្រកម្ពុជាគឺខេត្តស្ទឹងត្រែងនិងខេត្តព្រះវិហារហើយជាប់ព្រំប្រទល់ជាមួយខេត្តចម្ប៉ាសាក់នៃប្រទេសឡាវយើងអាចធ្វើដំណើរចេញពីទីរួមខេត្តស្ទឹងត្រែងឆ្ពោះទៅកាន់ទឹកជ្រោះព្រះនិមិត្តក្នុងរយៈចម្ងាយប្រមាណជា60គីឡូម៉ែត្រតែប៉ុណ្ណោះតែប្រសិនបើលោកអ្នកចង់ធ្វើដំណើរចេញពីទីរួមខេត្តព្រះវិហារវិញគឺត្រូវប្រើប្រាស់ចម្ងាយផ្លូវរហូតដល់ទៅ100គីឡូម៉ែត្រទើបដល់ប៉ុន្តែការធ្វើដំណើរតាមខេត្តព្រះវិហារលោកអ្នកនឹងទទួលបានការទស្សនាព្រៃឈើក្នុងឧទ្យានជាតិសម្ដេចតេជោឬសីត្រឹមនិងរមណីយដ្ឋានធម្មជាតិកំពង់ស្រឡៅ2ដែលមានចម្ងាយត្រឹម18គីឡូម៉ែត្រពីទឹកជ្រោះព្រះនិមិត្តទឹកជ្រោះព្រះនិមិត្តជាកន្លែងដែលទឹកទន្លេមេគង្គហូរធ្លាក់យ៉ាងគំហុកកាត់ថ្មដាមានកម្ពស់រហូតដល់ទៅ26ម៉ែត្រហូរធ្លាក់ចុះទៅក្រោមបង្កើតបានជាសម្រស់ធម្មជាតិល្អយ៉ាងប្រណិតគ្មានពីរលើលោកនៅរដូវវស្សាពេលកម្រិតទឹកទន្លេបន្តហក់ឡើងខ្ពស់ដល់ចំណុចអតិបរមាល្បឿនទឹកហូរមានកម្លាំងខ្លាំងបំផុតដោយបង្កើតបានជាផ្ទាំងទស្សនីយភាពជាផ្សែងអំមើលទៅពិតជាមានភាពទាក់ទាញខ្លាំងណាស់ចំណែកនៅរដូវប្រាំងវិញល្បឿនទឹកហូរធ្លាក់មានការថមថយចុះបន្តិចពោលគឺមកត្រឹមចន្លោះផ្ទាំងថ្មរដូវរដប់តូចធំដែលអាចឲ្យយើងមើលឃើញដុំថ្មខ្លះមានរាងជាដុំពងទៀលនិងស្រួចតាមធម្មជាតិខណៈពណ៌ទន្លេពណ៌បៃតងថ្លាហូរបោកផ្ទុកនឹងផ្ទាំងថ្មធ្វើឲ្យផ្ទៃលំហនៃទីតាំងទឹកធ្លាក់នោះបានคล้ายជាទីវាលថ្មចម្រុះពណ៌គួរជាទីគយគន់ភ្ញៀវទេសចរដែលបានមកដល់រមណីយដ្ឋានទឹកធ្លាក់នេះហើយប្រកបជាមានអារម្មណ៍ស្រស់ស្រាយនិងមកលេងម្ដងហើយចង់មកលេងម្ដងទៀតជាសំខាន់ជាក់ស្ដែងអ៊ំស្រីម្នាក់រស់នៅខេត្តតាកែវបានធ្វើដំណើរមកលេងកំសាន្តនៅរមណីយដ្ឋានទឹកជ្រោះព្រះនិមិត្តនេះចំនួន5ដងហើយដែលបាននាំបងប្អូនកូនក្មួយរបស់អ៊ំស្រីមកលេងកំសាន្តពោលគឺលោកអ៊ំមិនចំណាយនៅក្នុងការធ្វើដំណើរមកលេងរមណីយដ្ឋានដ៏ប្រណិតរបស់ខ្មែរមួយនេះទេព្រោះថាសម្លេងទឹកធ្លាក់និងសម្រស់ធម្មជាតិក្នុងតំបន់ទេសចរមួយនេះក៏បានធ្វើបេះដូងអ៊ំស្រីឲ្យមកទស្សនាកំសាន្តបើមិនបានមកមើលម្ដងក្នុងមួយឆ្នាំចិត្តហាក់ដូចជានៅមិនសុខឡើយហើយដំណើរបន្តពីរមណីយដ្ឋានទឹកធ្លាក់ជ្រោះព្រះនិមិត្តនេះអ៊ំស្រីនឹងបន្តនាំបងប្អូនកូនក្មួយទៅទស្សនាប្រាសាទព្រះវិហារបន្តទៀត